ឧបសម្ព័ន្ធទី4នៃព្រះរាជក្រឹត្យលេខនសរកត0305 149ចុះថ្ងៃទី21ខែមីនាឆ្នាំ2005ស្តីពីការកំណត់ប្រភេទសត្វនិងរុក្ខជាតិជានិមិត្តរូបនៃព្រះរាជាណាចក្រកម្ពុជា 4. ត្រីគល់រាំងត្រីគល់រាំងជាមច្ឆជាតិនិមិត្តរូបនៃព្រះរាជាណាចក្រកម្ពុជាត្រីគល់រាំងឈ្មោះជាភាសាជាតិគឺត្រីកាហោឬត្រីក្បាលឡានឬត្រីគល់រាំងត្រីគល់រាំងវាជាប្រភេទត្រីមានទំហំធំជាងគេនៅកម្ពុជាវាអាចមានទម្ងន់ពី150ទៅ300គីឡូក្រាមនិងប្រវែងដងខ្លួនពី2ទៅ3ម៉ែត្រជាប្រភេទត្រីមានស្រកាធំគ្របដណ្ដប់លើផ្ទៃដងខ្លួនទាំងមូលលើកលែងតែផ្នែកក្បាលនិងព្រុយប៉ុណ្ណោះពណ៌សម្បុរលើដងខ្លួនទាំងមូលមើលឃើញថាមានពីរពណ៌ដាច់ដោយឡែកពីគ្នាស្រកាដែលនៅលើខ្សែឆ្នូតចំហៀងខ្លួនមានពណ៌ក្រមៅថ្លាដោយឡែកស្រកាស្ថិតនៅក្រោមខ្សែឆ្នូតចំហៀងខ្លួនមានពណ៌ប្រាក់ប្រភេទត្រីនេះត្រូវការពារដោយក្រឹត្យច្បាប់លេខ33ក្រចស្តីពីការគ្រប់គ្រងវិស័យជលផលក្នុងជំពូក2មាត្រា18បច្ចុប្បន្ននេះនាយកដ្ឋានជលផលបានណែនាំនិងលើកទឹកចិត្តដល់ស្ថាប័នភ្ញាស់និងបង្កើតពូជត្រីនានាឲ្យធ្វើការសិក្សាស្រាវជ្រាវភ្ញាស់និងបង្កើតប្រភេទពូជត្រីនេះដើម្បីលែងចូលក្នុងដែនទឹកធម្មជាតិនិងធ្វើវារីវប្បកម្មគឺចាប់តាំងពីឆ្នាំ2000មកនាយកដ្ឋានជលផលបានសហការជាមួយគម្រោងគ្រប់គ្រងនេសាទទឹកសាបកម្ពុជាបានធ្វើការលែងត្រីគល់រាំងដែលនេសាទបានដោយដាក់សញ្ញាសម្គាល់ដើម្បីតាមដានចរាចរណ៍និងការលូតលាស់របស់វាត្រីគល់រាំងជាប្រភេទត្រីទឹកសាបមានប្រភពនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងគេឃើញមានរស់នៅតាមដងទន្លេមេគង្គជាពិសេសសម្បូរជាងគេនៅបឹងទន្លេសាបរូបភាពប្រភេទត្រីនេះត្រូវបុព្វបុរសខ្មែរយើងឆ្លាក់ជារូបចម្លាក់ដាក់លើប្រាង្គប្រាសាទអង្គរវត្តគេនិយមយកស្រកាត្រីគល់រាំងមកធ្វើជាសីទាត់ក្នុងល្បែងប្រជាប្រិយខ្មែរបើប្រៀបធៀបទៅនឹងប្រភេទត្រីក្នុងស្រុកផ្សេងទៀតត្រីគល់រាំងមានមាឌធំជាងគេនៅក្នុងប្រទេសកម្ពុជាហើយស្លូតពុំដេញចាប់ប្រភេទត្រីផ្សេងទៀតជាអាហារឡើយសាច់របស់វាមានរសជាតិឆ្ងាញ់ប្រជាជននិយមចូលចិត្តបរិភោគបច្ចុប្បន្ននេះយើងបាននឹងកំពុងជំរុញដល់ស្ថាប័នភ្ញាស់បង្កាត់នានាឲ្យព្យាយាមស្រាវជ្រាវភ្ញាស់ផលិតពូជត្រីនេះដើម្បីផ្សព្វផ្សាយឲ្យប្រជាកសិករយកទៅចិញ្ចឹមព្រោះវាងាយស៊ីចំណីធម្មជាតិឆាប់ធំនិងអាចរក្សាពូជរបស់វាបានទន្ទឹមនឹងនេះដែរយើងបានបង្កើតតំបន់ការពារអន្លង់ត្រីជាច្រើននៅតាមទន្លេមេគង្គដើម្បីអភិរក្សពូជត្រីដ៏ជិតផុតពូជនេះវាជាប្រភេទត្រីមានប្រសិទ្ធភាពសេដ្ឋកិច្ចខ្ពស់សម្រាប់ការផ្សព្វផ្សាយឲ្យប្រជាកសិករចិញ្ចឹមព្រោះវាងាយស៊ីចំណីធម្មជាតិនិងឆាប់ធំនិងជាប្រភេទជិតផុតពូជដែលអង្គការអភិរក្សពិភពលោកនិងអង្គការក្រៅរដ្ឋាភិបាលនានាកំពុងមានចំណាប់អារម្មណ៍ជួយផ្ដល់ជំនួយការពារថែរក្សាប្រភេទត្រីនេះឲ្យខាងតែបាន